ចាសសូមស្វាគមន៍បងប្អូនទាំងគ្នាមកកាន់ Channel អ្នកគ្រូសង្ឃុំថ្ងៃនេះអ្នកគ្រូសូមអានជូនស្រីហេតុបទេសវគ្គ5ជូនបងប្អូនបន្តទៀតចា៎នៅក្នុងរឿងអ្នកដំណើរនឹងខ្លាចចាស់បន្តទៀតដោយពិតព្រះមាសមិនដែលកើតមានទេបើទុកជាដូច្នេះព្រះរាមក៏ទ្រង់ជាប់ព្រះតីចង់បានព្រះមាសឬសេចក្តីអន្តរាយក្នុងការវិបត្តិម្ដងសូម្បីប្រាជ្ញានៃបរិសុទ្ធជាតិក៏ត្រឡប់ជាងងឹតងងល់គិតមិនយល់បានលំដាប់នោះព្រាបទាំងឡាយត្រូវលោបជាប់ក្រញ៉ង់ទាំងអស់គ្នាពួកព្រាបទាំងឡាយដែលជឿស្ដាប់ពាក្យព្រាបជាអ្នកនិយាយនោះក៏ជាប្រតិចផ្ដាសាររអ៊ូរទាំដោយប្រការផ្សេងព្រោះថាបុគ្គលមិនគប្បីចេញមុខជាមេកណៈក្នុងការងារណាដែលសម្រេចប្រយោជន៍ទៅហើយត្រូវបានផលស្មើគ្នាទេព្រោះថាបើការងារនោះអន្តរាយវិញអ្នកចេញមុខត្រូវស្លាប់ក្នុងទីនោះមុនគេកាលដែលព្រាបទាំងឡាយកំពុងរអ៊ូរទាំពោលទោសព្រាបអ្នកនិយាយនោះស្ដេចព្រាបប្រកាសឲ្យដឹងថាទោសនេះមិនមែនទោសព្រាបជាអ្នកនាំនោះទេព្រោះថាសូម្បីមិត្តជាអ្នកធ្វើប្រយោជន៍ឲ្យពិតក៏អាចคล้ายទៅជាដើមហេតុនាំឲ្យកើតអន្តរាយធ្លាក់មកបានដូចជាស្មងមេគោអាចទៅជាសសរចងកូនគោអ្នកណាអាចជួយអ្នកមានគ្រោះឲ្យរួចពីក្តីអន្តរាយដែលមកដល់អ្នកនោះលោកទុកជាផៅពងហើយបណ្ឌិតតែមាត់បានតែពោលបន្ទោសទម្លាក់ខុសទៅឲ្យគេអួតថាខ្លួនជួយស្រោចស្រង់ឲ្យរួចពីក្តីផិតភ័យនិងទុកថាជាផៅពុំពុំបានឡើយក្នុងគ្រាក្រការថយលោកទុកជាផៅពងឯបណ្ឌិតតែមាត់បានតែពោលបន្ទោសទម្លាក់ខុសទៅគេអួតថាខ្លួនជួយស្រោចស្រង់ឲ្យរួចពីក្តីផិតភ័យនិងទុកថាជាផៅពងពុំបានឡើយក្នុងគ្រាក្រការថយកម្លាំងទឹកចិត្តជាលក្ខណៈបរោះគំរុក្នុងរឿងនេះត្រូវសម្ដែងឲ្យសេចក្តីម៉ឺងម៉ាត់អង្អាចហើយត្រេះរិះរកឧបាយរើខ្លួនតទៅព្រោះថាចិត្តម៉ឺងម៉ាត់ក្នុងគ្រាក្រទុកព្រួយចិត្តនឹងថឹងក្នុងគ្រាសុខចម្រើនសេចក្តីអង្អាចក្នុងទីប្រជុំដោយសម្ដីថ្វីមាត់ចិត្តឃ្លាវខ្លាក្នុងរណរង្សចិត្តត្រេកអរក្នុងយោះនិងចិត្តស្រវាស្រទិញក្នុងការសិក្សាទាំងអស់នេះជាលក្ខណៈសម្បត្តិមានជាប្រក្តីចំពោះតែបុគ្គលមានមហាត្ម័នគឺបុគ្គលដែលមានចិត្តប្រសើរអ្នកណាមិនរីករាយហួសហេតុក្នុងគ្រាបានសេចក្តីសុខចម្រើនមិនខូចកម្លាំងចិត្តក្នុងគ្រាទុកព្រួយមានសេចក្តីក្លាហានក្នុងរណរង្សមេត្តាបង្កើតកូនដែលមានតិលកៈដូច្នេះក្នុងលោកទាំង3នេះក្រមានណាស់ក្នុងលោកនេះទោស6ប្រការបុគ្គលប្រាថ្នាសេចក្តីសុខចម្រើនគួរគប្បីលះបង់ចោលគឺដេកត្រមុក1ខ្ជិលច្រអូស1ភ័យ1ក្រោធ1ទុនមូមុខ1និងលេឡាយឺតយូរក្រោយគេ1ឥឡូវនេះគួរយើងទាំងអស់គ្នាធ្វើយ៉ាងនេះត្រូវអ្នកទាំងអស់ស្រស់ចិត្តគ្នាតែមួយហើយស្ទុះហើតែមួយឯកកបហាឲ្យព្រមគ្នាទៅប្របើកលោបរួចខ្លួនបានព្រោះថាការវិញចងបាច់វត្ថុអ្វីមួយសូម្បីតូចឆ្មាឲ្យរួបរួមគ្នាក៏អាចញ៉ាំងការងារឲ្យសម្រេចប្រយោជន៍បានដោយគេប្រមូលស្មៅវិញជាទំលីងយកទៅធ្លីងដំរីចុះប្រេងឲ្យជាប់បោលទៅណាមិនរួចការចងបាច់វងត្រកូលរបស់ខ្លួនសូម្បីពី3នាក់ឲ្យរួបរួមមូលត្រកូលគ្នាក៏ជាការប្រសើរល្អណាស់ដូចគ្រាប់ស្រូវដែលគេបកសម្បកចេញហើយយកទៅសាបព្រោះមិនដុះលូតលាស់ឡើងបានទេលោកព្រាបទាំងឡាយបានស្ដាប់ពាក្យណែនាំព្រាបឈ្មោះចិបក្រិបហើយព្រមព្រៀងបបួលគ្នាស្ទុះហើយជាឯកបហាបើករបើកលោបនោះបានរួចក្តីវិនិច្ឆ័យអន្តរាយនោះទៅហងរីឯព្រាន
បាក់សីពួនលោបចាំមើលឃើញហ្វូងបាក់សីស្រុះគ្នាទៅផ្ទះស្លាប់ហើយរបើកលបរួចរត់រួចទៅបានដូច្នេះក៏នឹកស្ដាយណាស់រត់ទៅតាមបណ្ដាគិតបណ្ដាថាហ្វូងបាក់សីនេះស្រស់ចិត្តគ្នាជាបាច់ស្ទុះហើរបើកលបរត់រួចទៅអស់រលីងតែបើវាចុះដីដរាបណាវានឹងនៅក្នុងកណ្ដាប់ដៃអាត្មាអញដរាបនោះមិនខានឡើយបាក់សីទាំងឡាយខំប្រឹងហើរទៅឆ្ងាយសន្លឹមក្រឡេកមើលមកក្រោយឃើញព្រានអស់សង្ឃឹមត្រឡប់វិលវិញហើយក៏សួរទៅកាន់ស្ដេចព្រាបចក្រឹបថាបបិទ្ធលោកជាស្ដេចបាក់សីឥឡូវនេះតើគួរនឹងធ្វើដូចម្ដេចទៅទៀតស្ដេចព្រាបឈ្មោះចក្រឹបឆ្លើយតបថាមេត្តាមិត្តនិងបិតាត្រៃអង្គនេះជាអ្នកធ្វើហេតានុហិតតាមសភាពខ្លួនឯអ្នកដតីទៀតក៏ធ្វើហេតានុហិតបែបនេះដែរព្រោះគេយកនេតិមេត្តាមិត្តបិតាមកទុកជាដើមហេតុកាលបើដូច្នេះយើងមានមិត្តមួយឲ្យឈ្មោះហេរណយកៈជាស្ដេចកណ្ដុរចិញ្ចឹមជីវិតអាស្រ័យនៅនាអរញ្ញប្រទេសឈ្មោះចិត្តតវ័នទៀបឆ្នេរស្ទឹងកិនដកីយើងនឹងទៅសូមឲ្យជួយកគេកាត់លបដោះឲ្យរួចពីគ្រោះការចង្រៃនេះដោយថ្មិញគេលុះពិចារណាឃើញដូច្នេះហើយព្រាបទាំងនោះក៏បបួលគ្នាហើរត្រសងទៅចិត្តប្រងជាទីលំនៅនៃស្ដេចកណ្ដុរឈ្មោះហេរណយកៈនោះឯស្ដេចកណ្ដុរជាសត្វមានសេចក្តីប្រយ័ត្នខ្លួនដោយក្តីរង្គៀសពីភយន្តរាយបានកាយប្រងមួយមានមាត់100កន្លែងហើយអាស្រ័យនៅក្នុងទីនោះលំដាប់នោះស្ដេចកណ្ដុរឈ្មោះហេរណយកៈឮសូរសន្ធឹកព្រាបហើរមកចុះចិត្តលំនៅខ្លួនក៏តក់ស្លុតរន្ធត់ក្នុងចិត្តខំសម្លឹងមើលដោយសេចក្តីភ័យព្រួយបារម្ភពូនសងំនៅស្ងៀមឈឹងមិនមាត់ឡើយស្ដេចព្រាបឈ្មោះចិត្តក្រឹបស្រែកសួរថាសម្លាញ់ហេរណយកៈហេតុអ្វីក៏សម្លាញ់នៅស្ងៀមត្រមឹងត្រមើយមិននាំពីមាត់ក៏ចេញមកទទួលយើងសោះខណៈនោះស្ដេចកណ្ដុរស្ដាប់សម្ដីស្ដេចព្រាបបានក៏ស្ទុះរត់ចេញមកក្រៅដោយប្រញាប់ប្រញាល់ហើយឆ្លើយឆ្លងទៅវិញថាសម្លាញ់ខ្ញុំបានភ័យណាស់ចាប់ក្រៀបសម្លាញ់ជាមិត្តស្មើចិត្តស្មើថ្លើមគ្នាឥឡូវមកដល់ហើយតើក្នុងលោកនេះមិនមាននរណាមានបុណ្យវាសនាជាងអ្នកដែលបានជួបប្រទះសន្តានារីករាយជាមួយនឹងមិត្តដែលស្ថិតនៅរួមមួយអន្លើដោយមិត្តនិងអ្នកដែលប្រស្រ័យប្រាប់សុខទុក្ខទៅវិញទៅមកមួយអន្លើដោយមិត្តដូច្នេះទេកាលស្ដេចកណ្ដុរឃើញព្រាបទាំងឡាយជាប់ចំណងលោបដូច្នោះក៏ភ្ញាក់ព្រឺតត្រឹងមួយស្របក់ទៅសួរហេតុនោះថាណែសម្លាញ់ចុះហេតុនេះដូចម្ដេចស្ដេចព្រាបឆ្លើយប្រាប់អំពើនេះជាផលនៃកម្មរបស់យើងគ្រប់គ្នាពីបុរាណកាលណាសម្លាញ់ព្រោះថាសេចក្តីល្អនិងសេចក្តីអាក្រក់ជាកម្មរបស់ខ្លួនឯណាព្រោះហេតុឯណាដោយប្រការឯណាក្នុងកាលណាដរាបណាក្នុងទីណាអំពើនោះសម្រេចផលតាមអំណាចនៃព្រះព្រហ្មបង្កើតលោកព្រោះហេតុនោះដោយប្រការនោះក្នុងកាលនោះដរាបនោះក្នុងទីនោះរោគៀបជាថេរោគសោកសង្រេងសង្រីសេចក្តីក្តៅក្រហាយការជាប់អន្តៈចំណងនិងសេចក្តីវិនិច្ឆ័យអន្តរាយទាំងឡាយនេះជាផលដែលបានមកពីប្រឹក្សាជាតិគឺទោសកំហុសរបស់ខ្លួននៃមនុស្សទាំងឡាយស្ដេចកណ្ដុរបានស្ដាប់ពាក្យនោះហើយក៏ស្ទុះចូលទៅចិត្តសម្លាញ់ដើម្បីកាត់ចំណងលោភដោយប្រញាប់ប្រញាល់ស្ដេចព្រាបខាត់ថាសម្លាញ់កុំអាលឈប់សិនចូលអ្នកកាត់ចំណងព្រាបទាំងឡាយដែលជាបរិវារជាមុនសិនហើយសំកាត់ចំណងឲ្យខ្ញុំក្រោយគេហេរណយកៈតបឡើងថាកម្លាំងខ្ញុំទន់ខ្សោយណាស់ថ្មិញក៏មិនសូវមួមហេតុនេះធ្វើដូចម្ដេចនឹងអាចកាត់អន្ទាក់ឲ្យបរិវារអ្នកគ្រប់គ្នាច្រើនដល់ម្លេះបានបើដូច្នេះកុំខ្ញុំនឹងក៏គេកាត់ចំណងឲ្យសម្លាញ់មុនសិនបើថ្មិញខ្ញុំមិនទាន់រិចរិលទេខ្ញុំនឹងក៏គេកាត់ឲ្យបរិវារសម្លាញ់ទាំងឡាយតទៅទៀតជាលំដាប់តាមកម្លាំងដែលអាចនឹងក៏គេកាត់បាន
ចាប់ក្រៀបប្រកែកខ្លាំងថាទេសម្លាញ់កុំធ្វើដូច្នេះទោះបីយ៉ាងណាក៏ដោយសូមសម្លាញ់អាណិតមេត្តាកាត់ចំណងឲ្យបរិវារមុនសិនសំកាត់ឲ្យខ្ញុំក្រោយគេស្ដេចកណ្ដុរថ្លែងសុភាសិតថាកិរិយាការពារថែរក្សានៅបរិវារខ្លួនដោយការបរិច្ចាគខ្លួនជាពលិកម្មនោះអ្នកប្រាជ្ញឆ្លៀវឆ្លាតក្នុងនីតិសាស្ត្រលោកមិនសរសើរទេព្រោះថាបុគ្គលគប្បីថែរក្សាទ្រព្យទុកដើម្បីការពារគ្រាក្រគប្បីរក្សាភរិយាដោយទ្រព្យតែគេគប្បីរក្សាខ្លួនរឿយដោយភរិយាផងដោយទ្រព្យផងប្រាណជីវិតប្រាណគឺជីវិតមានការតាំងនៅមាំជាហេតុដើម្បីប្រព្រឹត្តធម៌ស្វែងរកទ្រព្យសម្បត្តិសេពកាមនិងរកមោក្ខធម៌បើប្រាណគឺជីវិតវិនិច្ឆ័យហើយអ្វីមួយដែលឈ្មោះថាមិនវិនិច្ឆ័យទៅនោះការរក្សាប្រាណគឺជាជីវិតឲ្យគង់វង្សនៅអ្វីមួយដែលឈ្មោះថាមិនរក្សាផងដែរស្ដេចព្រាបពោលឡើងថាសម្លាញ់អើយសម្ដីសម្លាញ់និយាយមកអំបញ្ញមិញនេះជាគោលនៃនីតិសាស្ត្រពិតហើយតែថារូបខ្ញុំនៅតែមិនអស់ចិត្តមិនអាចឈររងមើលបរិវារដែលអាស្រ័យនៅជាមួយរងទុក្ខវេទនាដូច្នេះចំពោះភ្នែកសោះបានជាខំអង្វរក៏សម្លាញ់ដូច្នេះឯងព្រោះថាអ្នកប្រាជ្ញគប្បីលះបង់ទ្រព្យផងជីវិតផងជាពលិកម្មដើម្បីការពារជនដទៃការបរិច្ចាគជីវិតក្នុងអំពើល្អបែបនេះជាកិត្តិយសប្រសើរណាស់បើសេចក្តីស្លាប់ជាធម៌ទៀងសម្លាញ់មានសុភាសិតដែលគួរនឹងទាញយកមកជានិទស្សនៈទៀតដូច្នេះថាបណ្ដាគុណធម៌ទាំងឡាយគឺជាទ្រព្យនិងគុណសម្បត្តិគុណធម៌3ប្រការនេះបរិវារមានស្មើនឹងម្ចាស់សម្លាញ់ចូលអ្នកនិយាយឲ្យឃើញច្បាស់មកមើលដូចម្ដេចដែលហៅថាភាពនៃខ្លួនជាធំវិសេសជាងគេដល់កាលណាទៅត្រូវសម្ដែងភាពនៃខ្លួនជាធំនោះបរិវារទាំងឡាយនេះមិនមានគ្រឿងអាហារចិញ្ចឹមជីវិតនិងមិនលះបង់ការសំណាក់ពឹងពាក់ចោលខ្ញុំទេព្រោះហេតុនោះសូមសម្លាញ់ជួយស្រោចស្រង់ជីវិតបរិវារទាំងឡាយនេះមុនសិនសូម្បីតែត្រូវកាត់ក្តីវិនិច្ឆ័យអន្តរាយដល់ជីវិតក៏មិនថាណែសម្លាញ់ចូលលះបង់ព្រួយក្នុងកលេវវរៈរាងកាយដែលនិមិត្តដោយសាច់ទឹកមូតអាចនិងឆ្អឹងឆ្អែងជារបស់ពុកភ័យរលួយនេះចោលឲ្យស្រឡះទៅតែសូមជួយអភិបាលលើកដំកើងយុះគេឈ្មោះខ្ញុំវិញថាបើបុគ្គលគប្បីបាននៅកិត្តិយសដែលទៀងទាត់មិនមានមន្ទិលដោយការបរិច្ចាគកាយដែលផ្ទុកដោយគ្រឿងមន្ទិលសៅហ្មងស្មោករោគមិនទៀងទាត់នេះហើយនេះបានបើដូច្នេះតើបុគ្គលនឹងមិនគប្បីកាន់យកនៅគុណធម៌គឺកិត្តិយសនោះឬអ្វីសរីរៈនិងកិត្តគុណមានចន្លោះតាំងនៅឆ្ងាយពីគ្នាដន្លង់លន្លោចណាស់សរីរៈនេះរលត់រលាយទៅក្នុងមួយខណៈឯកិត្តគុណស្ថិតនៅរហូតកល្យាវសានការស្ដេចកណ្ដុរបានស្ដាប់ពាក្យពោលដូច្នេះហើយក៏មានចិត្តរីករាយដល់ក្រៃលែងព្រឺរោមព្រឺស្បែកនិយាយតបថាសាធុសម្លាញ់ឯងមានចិត្តមេត្តាករណាទន់ភ្លន់ចំពោះបរិវារដូច្នេះល្អណាស់សមគួរនឹងបានជាធំក្នុងត្រៃលោកនេះស្ដេចកណ្ដុរនិយាយហើយក៏កេរកាត់ចំណងដែលចង់ប្រៀបទាំងឡាយនោះឲ្យរួចស្រឡះក្នុងកាលនោះឯងហងលំដាប់នោះស្ដេចកណ្ដុរសម្ដែងសេចក្តីសាទរចំពោះព្រាបទាំងឡាយហើយបែរទៅនិយាយលួងលោមស្ដេចព្រាបថាហើយសម្លាញ់ចិត្តក្រិបក្នុងโลกនេះការជាប់លោភជាប់អន្ទាក់ជាធម្មតាទេត្រូវខ្លាចទោសបីអន្តរាយទាំងអស់នេះតែកុំអាអន់ចិត្តព្រួយបារម្ភចំពោះសត្វវាសនាដូច្នេះឡើយព្រោះថាក្នុងโลกនេះសត្វគប្បីមើលឃើញអាហារចំណីដែលស្ថិតនៅឆ្ងាយជាង100យោជន៍តែសត្វបក្សីនោះកាលបើគ្រោះជាប់មកដល់ហើយមើលអន្ទាក់ចំណងមិនឃើញទេកាលខ្ញុំបានឃើញព្រះច័ន្ទនិងព្រះអាទិត្យត្រូវរាហូចាប់បៀតបៀនឃើញដំរីនិងនាគជាប់ចំណងឃើញអ្នកប្រាជ្ញឆ្លៀវឆ្លាតត្រូវក្តីក្រីក្រលំបាកតោកចាកខ្ញុំមានមតិដូចនេះថាអូណូវិធីកម្មនេះមានឫទ្ធិដាច់ជះកម្លាំងខ្លាំងណាស់តើ
វិហកជាតិបក្សីទាំងឡាយហេតុឆាខ្ពស់ត្រដូរចោលទៅឯដកអាកាសភ្ជោងមាសំបើដែរធ្លាក់ដល់ក្តីវិនិច្ឆ័យអន្តរាយបានមច្ឆាជាតិទាំងឡាយអាស្រ័យនៅក្នុងសមុទ្រសាគរមានទឹកដ៏ជ្រៅរាប់ប្រមាណមិនបានសំបើដែរត្រូវព្រានប្រម៉ង់ចាប់យកមកដោយការប៉ិនប្រសប់បើដូច្នេះមែនក្នុងលោកនេះចាំបាច់មានទុច្ចរិតធ្វើអ្វីចាំបាច់មានសុចរិតធ្វើអ្វីចាំបាច់មានគុណគភ៌បានលៀបដល់ស្ថិតស្ថេរធ្វើអ្វីសេចក្តីពិតព្រះកាលជាអ្នកមានដៃក្រាលលាតត្រដាងនៅសេចក្តីអន្តរាយទូទៅហើយចាប់សម្លាប់សត្វទាំងឡាយសូម្បីនៅក្នុងទីឆ្ងាយស្រឡោចក៏ដោយស្ដេចកណ្ដុរនិយាយដាស់តឿនក្រានរំលឹកដោយពាក្យសុភាសិតធ្វើបដិសណ្ឋារកិច្ចទទួលរាក់ទាក់ចាប់អោបជប់ព្រៀបចិត្តក្រៀបនោះហើយទៅបញ្ជូនឲ្យហើរទៅកាន់ស្រុកទេសតាមសេចក្តីប្រាថ្នាព្រមទាំងបរិវារទៅអងហើយស្ដេចកណ្ដុរក៏ចូលទៅក្នុងព្រោងជាទីលំនៅរបស់ខ្លួនវិញក្នុងការនោះឯងបុគ្គលគប្បីស្វែងរកសត្វគប់មិត្តឲ្យបានច្រើនចំនួនរាប់រយចូលមើលសត្វព្រាបទាំងឡាយរួចពីចំណងចង់សម្រាប់ខ្លួនបានព្រោះអាស្រ័យស្ដេចកណ្ដុរជាមិត្តកាលនោះក្អែកឈ្មោះលក្ខុបកនកៈបានឃើញជាក់ច្បាស់នៅព្រឹត្តិការណ៍តាំងពីដើមដល់ចុងក៏នឹកស្ងាយក្នុងចិត្តឥតឧបមាទៅបន្លឺវិចារសរសើរថាហើយសម្លាញ់ហេរណយកៈបងឯងមានគុណគភ៌ប្រសើរណាស់ឥឡូវនេះខ្ញុំមកសូមយកអ្នកជាមិត្តឯបងក៏គួរគិតសង្គ្រោះលើកស្ទួយរូបខ្ញុំធ្វើជាមិត្តវិញដែរកណ្ដុរបានឮពាក្យសរសើររបស់ក្អែកឈ្មោះលក្ខុបតនកៈហើយស្រែកសួរពីក្នុងព្រោងមកថាចុះបងឈ្មោះអ្វីក្អែកឆ្លើយប្រាប់ថាខ្ញុំឈ្មោះលក្ខុបមតនកៈណាបងស្ដេចកណ្ដុរឮហើយក៏អស់សំណើចសាច់បណ្ដើរនិយាយបណ្ដើរថាយកបងជាក្អែកមកផ្អែកធ្វើជាមិត្តម្ដេចកើតព្រោះថាក្នុងโลกនេះអ្នកមានប្រាជ្ញាតែងធ្វើសមាគមចំពោះតែអ្នកដែលមានសភាពដូចគ្នាគួរចងមិត្តបានចុះបើខ្លួនខ្ញុំត្រូវជាចំណីអាហារឯខ្លួនបងជាអ្នកស៊ីដូច្នេះគួរនឹងត្រេកអរចងគ្នាជាមិត្តម្ដេចបានការចងគ្នាជាមិត្តរវាងអ្នកស៊ីនិងអ្នកត្រូវបានគេស៊ីលោកពោលថាជាហេតុនាំឲ្យវិបត្តិមិត្តភាពដូចជារឿងប្រាស់ជាប់អន្ទាក់ព្រោះចចកបានក្អែកជួយស្រោចស្រង់ក្អែកសួរឡើងថាចុះរឿងនោះតើដូចម្ដេចកណ្ដុរហិរណយកៈចាប់ផ្ដើមរៀបរាប់រឿងនោះដូចតទៅនេះកថាទី2រឿងប្រាស់ចចកនិងក្អែកក្នុងប្រទេសកមធៈមានព្រៃធំមួយឈ្មោះចំបកវតីជាទីអាស្រ័យនៅនៃប្រាស់និងក្អែកសត្វទាំងពីរនេះចងគ្នាជាមិត្តស្និទ្ធស្នេហាស្រឡាញ់គ្នាយូរយារណាស់មកហើយប្រាស់តែងត្រេកត្រអាលទៅស្វែងរកស្មៅជាចំណីអាហារដោយទំនឹងចិត្តតាមធម្មតាជាវិស័យសត្វឥតមានខ្លាចរឯងរអាអ្វីឡើយរហូតដល់មានកាយធំធាត់មាំមួនឡើងត្រលុចសម័យមួយមិនដឹងថាមានទេសកាលអ្វីបណ្ដាលឲ្យធ្លួយគំនិតភ្ញាក់ខ្លួនឲ្យចចកឃើញឯចចកលុះឃើញប្រាស់ហើយក៏ត្រេកអររខេបរខប់នឹកត្រាស់រិះរកអបាយថាធ្វើដូចម្ដេចអាត្មាអញនឹងបានស៊ីសាច់ប្រាស់មុខគួរឲ្យឆ្ងាញ់ណាស់នេះណឆ្គង់បានកណ្ដាប់ដៃអញទេអាត្មាអញនឹងបញ្ឆោតបោកវាយអែបឲ្យស្និទ្ធទល់តែស្លាប់ចិត្តជាមុនសិនចចកគិតរកអបាយឃើញហើយក៏នឹងដើរចូលទៅសុំជួបនឹងប្រាស់ស្រែកសួរពីចម្ងាយថាសម្លាញ់អើយអ្នកបានប្រកបដោយសេចក្តីសុខសប្បាយឬទេប្រាស់ឮហើយដណ្ដឹងសួរថាបងឈ្មោះអ្វីចចកឆ្លើយប្រាប់ថាខ្ញុំឈ្មោះខ្សុតពុទ្ធិអាស្រ័យនៅនិព្រៃនេះឥតមានញាតិសាច់សន្តានពឹងពាក់ទេនៅត្រមងត្រមោចឯកោអនាថាតែម្នាក់ឯងដូចជាមនុស្សស្លាប់ទៅហើយពេលនេះមានភ័ព្វសំណាងបានសាងមកជួបនឹងបងនាំឲ្យកើតសេចក្តី
ស្រឡាញ់ពេញចិត្តហាក់ដូចជាបានចាប់កំណើតកើតក្នុងលោកនេះជាថ្មីម្ដងទៀតហើយបានជួបជុំសន្តានព្រានលៀនវិញតទៅរូបខ្ញុំសូមធ្វើជាមិត្តស្និទ្ធស្នាលជាមួយនឹងបងគ្រាន់បានជាទីពឹងពាក់បណ្ដាលគ្នាទៅរកស៊ីតាំងពីពេលនេះតទៅប្រាស្លងចិត្តជឿហើយឆ្លើយថាមិនអីទេតាមចិត្តបងស្ម័គ្រចុះសិននោះព្រះតនគរដ៏ជាទីគោរពមានរស្មីរុងរឿងភ្លឺត្រចះពនរាយទ្រង់បវររដ្ឋប្រតសិនភ្នំសុមេរុរសៀលជ្រាជ្រេទុនទៀបរៀបនឹងអស្ដង់គត់រលត់ចូលទៅកាន់សន្ធិយារាត្រីនៅនាភ្នំខាងបច្ចិមទេសសត្វទាំងពីរក៏លីលាបណ្ដើរគ្នាត្រសងចូលទៅកាន់ទីលំនៅនៃប្រាសកាលនោះក្អែកឈ្មោះសុបតិដែលជាមិត្តស្និទ្ធស្នាលស្នេហានឹងសត្វប្រាសមកអស់កាលយូរអង្វែងហើយកំពុងទុំអាស្រ័យនៅលើមេឃចំបក់នោះលុះឃើញសត្វទាំងពីរបណ្ដើរគ្នាមកដល់ក៏សួរទៅថាហើយសម្លាញ់ចក្រាកៈអ្នកទីពីរនោះណត្រូវជាអ្វីនឹងបងឯងប្រាសឆ្លើយប្រាប់ថាជាសត្វចចចូលមកសូមចងស្ពានមេត្រីរាប់អានយើងក្អែកក៏ពោលឡើងថាណែសម្លាញ់ការទុកចិត្តចងមេត្រីរាប់អានជាមួយអគុណតុកៈមិនស្គាល់មុខដូច្នេះមិនល្អទេព្រោះថាអ្នកណានីមួយមិនគួរគប្បីទីអាស្រ័យនៅរួមគ្នាដល់មនុស្សមិនស្គាល់មុខមានត្រកូលផ្សេងគ្នាឡើយដូច្នេះថ្មាតឈ្មោះចរិតវៈត្រូវសម្លាប់បងព្រោះទោសមកពីឆ្មាប្រាសនឹងចចកសួរឡើងថារឿងនោះតើដូចម្ដេចក្អែកថ្លែងរឿងនោះប្រាប់ថាអរគុណបងប្អូនអរគ្នាអ្នកគ្រូសូមលើកជូនរឿងថ្មាតឆ្មានិងបាសីជូនបងប្អូននៅវគ្គបន្ទាប់ទៀតណាចាអរគុណច្រើនហើយបងប្អូនដែលអត់ទាន់បាន Subscribe វីដេអូរបស់អ្នកគ្រូសូមជួយ Subscribe វីដេអូរបស់អ្នកគ្រូផងចាហើយក៏អរគុណសម្រាប់ការតាមដានក៏ដូចជាការលើកទឹកចិត្តអ្នកគ្រូជាមួយនឹងការ Like ការ Share និងការ Subscribe វីដេអូរបស់អ្នកគ្រូចាអ្នកគ្រូអានសភៅហេតុប្រទេសនេះចប់ហើយអ្នកគ្រូក៏នឹងចែកម្លែកចាចំណេះដឹងល្អៗបន្សោតល្អៗដែលអ្នកគ្រូបានឆ្លងកាត់ក៏ដូចជាចាមានកតិអប់រំជាច្រើនទៀតចែកជូនទៅដល់បងប្អូនជាទីគោរពស្រឡាញ់ទាំងអស់គ្នាអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូខាងក្រោយទៀតចាអរគុណច្រើន